ចារបៀបបដូរពណ៌សក់ដោយខ្លួនឯងនៅក្នុងប្រទេសជប៉ុនចាអូប្រទេសនេះជឿនលឿនណាសាឡនក៏មានចាយើងចង់ធ្វើដោយខ្លួនឯងក៏បានដែរប៉ុន្តែខ្ញុំជ្រើសរើសធ្វើដោយខ្លួនឯងព្រោះថាធ្វើខ្លួនឯងវាងាយស្រួលហើយអឺត្រូវចិត្តយើងហើយទីមួយទៀតគឺចំណាយតិចចាហើយនេះខ្ញុំជ្រើសរើសយកប្រភេទកក់ចាខ្ញុំអត់យកប្រភេទថ្នាំលាបទេប្រភេទកក់នេះគឺងាយស្រួលមែនតើបងហើយគ្រាន់តែមិចតាមលេខរៀងចាគេមានកតាណែនាំលេខ1មិចចូលលេខ2ក្លុកវាចេញពពុះហើយយើងច្បាច់ដាក់បាត់ដៃចឹងមកចាយើងធ្វើការលាបវាឲ្យសពស្បែកក្បាលចឹងមកហើយវិធីគេមានណាបងចាហើយយើងអត់ត្រូវកក់សក់ហ្នឹងទេសក់យើងស្ងួតហ្នឹងគ្រាន់តែយើងចាប់ម្ដងតិចកក់ឲ្យបានសពស្បែកក្បាលចឹងមកហើយយើងធ្វើការអបវាទុកវាចោលចារយៈពេល10ទៅ15នាទីតាមការណែនាំរបស់គេហើយមើលរីសាលទាំងអស់គ្នាចាអូនេះចាចេញពណ៌បែបស្អាតមែនតែនចាពណ៌ដែលស្រឡាញ់ចាពណ៌នេះរៀងបែកស្លែតិចចាអូយ